بسم الله الرحمن الرحيم الحمد لله رب العالمين ولا عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនឥស្លាមទាំងអស់ជាទីមេត្រីនៅក្នុងមេរៀនតៅហេតរបស់យើងនៅជំពូកទី6នេះយើងចូលដល់មេរៀនទី2ដែលអ្នកនិពន្ធបានលើកអំពីប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសូសាឡាំដែលបង្ហាញអំពីការធ្វើទង្វើនោះគឺស្ថិតនៅក្នុងចង្កោមប្រកាសិរិកនៅអល់ឡោះហ៊ូស៊ុបហានតាឡាពិតមែនតែវាមិនទាន់ឈានចូលដល់សិរិកធំប៉ុន្តែវាអាចនឹងបោះជំហានទៅប្រសិនបើបុគ្គលនោះធ្វើវាអ្នកនិពន្ធបានលើកឡើងអំពីហាឌីសដែលនាំមកដោយអ៊ីមរ៉ាន អ៊ីប្នុ ហ៊ូសែន រ៉ាឌីយ៉ាឡោះ អាន ហូ អញ្ចឹងអ៊ីមរ៉ាន អ៊ីប្នុ ហ៊ូសែននេះគាត់បាននិយាយថាអានណ-នប៊ីយ៉ា ស៊ុលឡាឡោះ អាលី វ៉ាសាឡាំ រ៉ាអា រ៉ាជូលាន ហ្វី យ៉ាឌីហ៊ី ហាល់កតិន មីន ស៊ុហ្វ្រិន ហ្វា កាល មា ហាឌីហ៊ី កាល មីន អល់ វ៉ាហ៊ីណា ហ្វា កាល អ៊ិន ហ្សាហ៊ា ហ្វា អ៊ិន ហា ឡា តាហ្ស៊ីឌូកា អ៊ីឡា វ៉ាហ្នានفإنك لو مت وهي عليك ما أفلحت أبدا رواه إمام أحمد بسند لا بأس به មានន័យថាណាប៊ីយើងមូហាម៉ាត់សឡាមនៅពេលមួយលោកបានឃើញបរិះម្នាក់គាត់ពាក់អំអើណាកងដៃគាត់ពាក់ណាកងមួយនៅលើដើមដៃរបស់គាត់នេះអូឡមអសរបស់ដើមដៃរបស់គាត់កងនេះធ្វើអំពីអំបោះស្ដៅធ្វើអំពីអ្វីក៏ដោយដែលពាក់នៅលើដើមដៃរបស់គាត់នេះពេលនឹងនប៊ីបានដាក់ជាសំណួរថាតើនេះជាអ្វីជំបរោះនោះបានឆ្លើយថាមីណាល់វ៉ាហ៊ីណាស់មានន័យថាលន្ទៈនេះគឺដើម្បីការពារជំងឺវ៉ាហ៊ីណាស់នេះគឺអ៊ុលម៉ាបានបកស្រាយថាជាជំងឺមួយជាប្រភេទជំងឺមួយដែលពួកយេហ៊ីលីយ៉ាស់នេះសម័យយេហ៊ីលីយ៉ាស់អេតិកតថាគឺវានាំឲ្យបុគ្គលម្នាក់នេះគាត់ឈឺស្មាក្តីឬក៏គាត់ឈឺខ្លួនឈឺដើមដៃក្តីចឹងកាលណាជំងឺនេះត្រូវតែពាក់អាកងហ្នឹងតើពាក់អាកងធ្វើពីអំបោះក្តីធ្វើពីប្រភេទអីក៏ដោយចឹងគាត់ប្រាប់នប៊ីថានេះមកពីការពៀពីជំងឺហ្នឹងយ៉ារ៉ាស៊ូលឡោះហ្វកាលាពេលនោះរ៉ាស៊ូលសាឡាមបានប្រាប់ទៅបុគ្គលនេះថាអ៊ិនហ្សាហាចូលដោះឬក៏ចូលកត្រាក់វាចេញបន្ទាន់ហ្វអ៊ិនហាឡាតាហ្ស៊ីឌូកាអ៊ីឡាវ៉ាហ្នានគឺអារបស់នេះណាវាមិនមានវាមិនបន្ថែមអ្វីដល់អ្នកក្រៅពីឲ្យអ្នកអាក្រក់ហើយពីអ្នកសាទេមានន័យថានេះវាមិនជួយឲ្យអ្នកឯងជាទេតែផ្ទុយទៅវិញវាធ្វើឲ្យអ្នកឯងខ្លាយទៅជាបុគ្គលដែលសាងនូវបាបកម្មហើយវាពីអ្នកសាតែម្ដងហើយនប៊ីបានបន្តថាប្រសិនបើអ្នកស្លាប់ហើយអាកងនេះវានៅលើអ្នកឯងមានអ្នកឯងនៅតែមានជំនឿអញ្ចឹងណាហើយអ្នកឯងស្លាប់ទៅជាមួយនឹងជំនឿខុសដូចនេះនេះមកអផ្លាស់តាអបដាណៃមិនមានជោគជ័យតតសោះមានន័យថាបើណៃនៅប្រព្រឹត្តទង្វើដូចនេះមានសិរិកនឹងអល់ឡោះជាម្ចាស់ចាំបើណៃស្លាប់ជាមួយនឹងការសិរិកនឹងអល់ឡោះជាម្ចាស់គ្មានសំណាងទេនេះគឺជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាឡាហ៍សាឡាំដែលបង្ហាញប្រាប់ថាការពាក់ខ្សែហើយយើងនឹងមានហាឌីសជាច្រើនទៀតដែលបង្ហាញអំពីការពាក់របស់ហើយដែលនាំឲ្យខុសអញ្ចឹងមានន័យថាចំណុចនេះជាចំណុចមួយដែលបង្ហាញប្រាប់ថាបើសិនបុគ្គលនឹង
គាត់ជឿជាក់ទៅលើថាការជីឬក៏ការអីពាក់កងដៃក៏ពាក់អ្វីមួយដែលនាំដែលវាមិនមែនជាអ្វីដែលមានបញ្ជាក់ពីច្បាប់សាសនាអ៊ីស្លាមឬក៏ពីបន្ទូលរបស់អល់ឡោះឬប្រសាសន៍របស់នប៊ីឬក៏នប៊ីលោកអនុវត្តឲ្យមើលទេហើយចាត់ទុកថាវានាំឲ្យឈីជាគឺជាកំហុសធ្ងន់ធ្ងរណាស់ជាកំហុសធ្ងន់ធ្ងរនេះគឺជាអតិកតរបស់ពួកយេហេលីយ៉ាគឺអញ្ចឹងឯងអញ្ចឹងអ្នកអ៊ូម៉ាត់មូហាំម៉ាត់គឺអ៊ូម៉ាត់ដែលត្រូវដើរឲ្យឆ្ងាយអំពីជំនឿនេះអំពីជំនឿនេះហើយយើងសង្កេតឃើញគូអ្នកខ្លះគាត់យកខ្សែមករុំទៅវាទៅជារៀងនេះរៀងនោះឲ្យយកមកពាក់ហើយដើម្បីអីដើម្បីថឹងអានឹងឲ្យវាជាអញ្ចេះវាដើម្បីទប់ស្កាត់យិនសៃតនឬក៏អីមួយចេះសពបែបយ៉ាងជំនឿនេះជំនឿមាននៅសម័យយេហេលីយ៉ាអញ្ចឹងអ្នកអ៊ូម៉ាត់មូហាំម៉ាត់ជាអ៊ូម៉ាត់ដែលត្រូវដើរទៅលើអ្វីដែលអល់ឡោះបង្កប់ប្រាអ៊ូម៉ាត់មូហាំម៉ាត់ជាអ៊ូម៉ាត់ដែលធ្វើទៅតាមអ្វីដែលមូហាំម៉ាត់នាំមកទោះបីជាយើងយល់ឃើញថាយើងយល់ផ្ទុយពីនោះក៏ដោយក៏ច្បាប់អ៊ីស្លាមត្រូវតែយើងត្រូវអនុវត្តតាមពេញចិត្តឬមិនពេញចិត្តធ្លាប់ខុសចំណាំឬក៏យ៉ាងម៉េចក៏ដោយគឺត្រូវតែអនុវត្តតាមព្រោះបើមិនដូច្នោះទេពាក់ព័ន្ធនឹងប្រកាសសិរិនអល់ឡោះពួកនប៊ីបានបញ្ជាក់ទៅលើបរិះនេះថាបើសិនជាអ្នកឯងស្លាប់ហើយវាមកពាក់ព័ន្ធប្រកាសសិរិនហ្នឹងពាក់ព័ន្ធនឹងអាកងដែលអ្នកឯងពាក់ហ្នឹងគឺអ្នកមានសំណាងនេះពួកយើងដឹងហើយដែលយើងមេរៀនតោហេតុរបស់យើងកន្លងមកនេះគឺបង្ហាញប្រាប់ថាប្រសិនបើបុគ្គលស្លាប់ក្នុងនាមជាអ្នកសិរិនអល់ឡោះគ្មានសំណាងទេមានន័យថាអាចចូលនរកាជាអមតៈมันមានការជំនុំជម្រះណាដែលអាចដកខ្លួនចេញបានទេมันអាចបានទេដូច្នេះធ្វើយ៉ាងម៉េចក៏ដោយសូមរប្រុងប្រយ័ត្នបំផុតចំពោះប្រការជ្រឹងនៃអល់ឡោះជាម្ចាស់ព្រោះយើងដឹងយើងត្រូវដឹងឲ្យច្បាស់នៅក្នុងខ្លួនរបស់យើងអេតិកតឲ្យច្បាស់មានជំនឿឲ្យច្បាស់ថាមានតែអល់ឡោះតែមួយគត់ដែលជាអ្នកដែលសម្រេចអ្វីអ្វីទាំងអស់អញ្ចឹងយើងធ្វើទៅតាមក្បួនច្បាប់ត្រឹមត្រូវដែលសាសនាអ៊ីស្លាមមានបញ្ជាក់ត្រឹមត្រូវនោះនោះហើយគឺជាការជំនឿចំពោះអល់ឡោះជាម្ចាស់តែមួយតែផ្ទុយទៅវិញប្រសិនបើយើងនៅតែជំនឿផ្ដេសផ្ដាស់ប្រើរបស់ផ្ដេសផ្ដាស់ខ្សែកថានេះខ្សែកថានោះនៅពេលដែលជួបស្ថានភាពនេះស្ថានភាពនោះវាអាចអូសទាញយើងធ្លាក់ទៅក្នុងប្រការជ្រឹកហើយប្រសិនបើអល់ឡោះក៏ដកក៏ដរឲ្យយើងស្លាប់ក្នុងនាមជាអ្នកដែលជ្រឹកអល់ឡោះគឺគ្មានសម្លាងទេដែលយើងត្រូវសុំទៅអល់ឡោះបញ្ជាសុំអល់ឡោះឲ្យជៀសកុំឲ្យសេចក្តីស្លាប់មួយស្ថិតនៅក្នុងប្រការជ្រឹកអល់ឡោះជាម្ចាស់ដូច្នេះនេះគឺជាការលើកឡើងរបស់អ្នកនិពន្ធគឺសំដៅទៅលើការជំរុញនិងលើកទឹកចិត្តឲ្យអ៊ូម៉ាត់មូហាំម៉ាត់តាមរយៈច្បាប់ទាំងអស់នេះកុំពាក់ព័ន្ធប្រការជ្រឹកឲ្យសោះព្រោះការណាជ្រឹកអល់ឡោះគឺគ្មានសំណាងបានចូលសុរគររបស់អល់ឡោះទេតែផ្ទុយទៅវិញប្រសិនបើអត់មានជ្រឹកអល់ឡោះទេឲ្យថិតនៅក្នុងនាមជាអ្នកដែលមានតៅហេតមានអ៊ីស្លាមនៅក្នុងខ្លួនហើយអំពើបាបកម្មតិចតួចអានឹងជាការដែលអល់ឡោះមិនអាប់ពន់ឲ្យអ្នកអមអើយធ្វើម៉េចក៏ដោយកុំឲ្យពាក់ព័ន្ធនឹងប្រការជ្រឹកនៅអល់ឡោះសុបហានតាឡា هذا وصلى النبي جنا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته